តើលោកអ្នកអាណិតលោកតាលោកយាយដែររងទុក្ខដោយសារជំងឺសន្លាក់រាល់ថ្ងៃដែរឬទេឃើញគាត់ពិបាកដើរពិបាកអង្គុយពេលខ្លះសម្រានមិនលក់ព្រោះឈឺចុកចាប់ពេញខ្លួនឈឺតាមសន្លាក់ក្តៅក្រហាយបាតដៃបាតជើងឈឺបោះដៃផុតសូមផ្ដល់ក្តីស្រឡាញ់និងការមើលថែជាមួយហាសង្តាហាសង្តាគឺជាឱសថធម្មជាតិមកពីប្រទេសបារាំងជួយសម្រួលរាល់បញ្ហាសន្លាក់សរសៃនិងលើសជាតិអាស៊ីតឲ្យគាត់បានធូរស្បើយនិងមានស្នាមញញឹមត្រឡប់មកវិញ។ អូអាសង្តានេះណាពិតជាល្អរបស់គេមែន។ អាសង្តានេះគឺពិតប្រកបហើយមិនផមិនកុហកទេគឺប្រើទៅជឿជាក់ថា100%គឺត្រូវតែជាតែម្ដងជាទៅលើបញ្ហាសន្លាក់ឈឺដៃឈឺជើងហ្នឹង។ គឺខ្ញុំលេបពិតជាពិតអាធ្លាប់ឈឺកលាក់ដៃកលាក់ជើងអីហ្នឹងបាត់អស់ហើយ។ ខ្ញុំបានប្រើប្រាស់ហាសង្តារួចហើយគឺពិតជាមានគុណភាពដល់ផ្នែកសរសៃសន្លាក់និងជាតិអាស៊ីតពិតប្រាកដមែន។ ឈឺសាច់ដុំឈឺសន្លាក់ជើងហើយនឹងកប់សរសៃស្មាសាច់ស្មារបស់ខ្ញុំនេះលើកធ្ងន់អីក៏អត់បានដែរតែដល់ពេលខ្ញុំបានប្រើហាសង្តានេះទៅគឺទទួលបានផលល្អតែម្ដង។ ឈឺឈឺចុកអួលនឹងហ្មងមកដល់កពុនដៃកពុនជើងកាហាយងាកខ្លួនអត់រួចទេតែឥឡូវនេះខ្ញុំបានហូបថ្នាំហាសង្តានេះទៅខ្ញុំជីហើយខ្ញុំបានដើររួចទៅបុណ្យទៅទៀនជេទៅវត្តទៅវានឹងបានហើយ។ បាទឈឺសន្លាក់ដៃសន្លាក់ជើងរួយកចុកជើងចុកដៃទាំងអស់បានលេចថ្នាំហាសង្តានេះបានធូរធួបាតឈឺធ្វើស្រែធ្វើភ្លឺបាន។ ចឹងសម្រាប់បងប្អូនដែលមានបញ្ហាសរសៃបញ្ហាសន្លាក់បញ្ហាអាស៊ីតអីហ្នឹងបងប្អូនជាវយកទៅប្រើទៅបាទពេលដែលបងប្អូនជាវយកទៅប្រើហើយបងប្អូននឹងឃើញពីប្រសិទ្ធភាព។ ចង់ពុកម៉ែបងប្អូនចង់ដឹងព័ត៌មានកាន់តែច្បាស់អាច chat មកចូល page ឬក៏ call មកតាមរយៈលេខខាងក្រោមនេះបាន។